អាយគេពីសាសឃើញសារ៉ៃរុក្ខជាតិចាបាទបងបងនៅខាងគេធ្វើពោវាពោងនេះគេគេដាក់ចោលអឺនេះធម្មតាហ្នឹងគេផ្សាយចិត្តទៅផ្សាយចិត្តទៅតែមើលគេកាយសម្រាប់ទេគេធ្វើលូឲ្យស្អាតកុំឲ្យស្ទះមកឃើញគេដែរឃើញគេចាក់ខឿនកុំឲ្យវាធ្លាក់ទេមិនដល់ធ្លាក់ក្មេងដល់ធ្លាក់អីបោះគេកាយគាត់គាត់បែរគាត់ទៅគាត់ទៅមកបែរទៅគេទៅមកនេះទៅដល់សាអាខ្លួនវាកាយទៅវាកាយទៅវាទៀងទៅមកបែរតែតែវាឡាទៀងឡើងអឺចាំពីឡើងគេឡើងគោកឡើង